ជ្រក់ទឹកប្រហុកគូជាមួយនឹងស្ងោរជើងជ្រូកមួយមុខនេះបងប្អូនអ្នកបាត់ដំបងគេស្លតែអញ្ចឹងទេហើយគឺស្តៀងទៅនឹងស្ងោរជ្រក់យើងអញ្ចឹងគ្រាន់តែថានេះគឺជាប្រភេទបែបស្ងោរជ្រក់ដែលយើងមានដាក់ប្រហុកបងប្អូនហើយបងប្អូនដែលធ្លាប់បានសាកម្ហូបមួយមុខនេះហើយខ្ញុំធានាថានឹងនឹកឃើញរសជាតិនេះហើយចងចាំរសជាតិនេះមិនអាចបំភ្លេចបានតែម្ដងសម្រាប់ការធ្វើជ្រក់ទឹកប្រហុកវិញគឺគេប្រើប្រហុកហ្នឹងគឺយកទៅអាំងអញ្ចឹងទៅហើយគេអាំងខ្ទឹមអាំងម្ទេសលីងក៏បានដែរបងប្អូនហើយយកមកបុកបញ្ចូលគ្នាទៅយកមកលាយគ្រឿងធ្វើជាជ្រក់ទឹកប្រហុកបើនិយាយពីសាច់ជ្រូកកន្លែងដែលស្ងោរត្រូវនឹងគឺជើងជ្រូកនឹងឯងបងប្អូនដោយសារតែមានស្បែកឈប់ឆ្ងាញ់ណាអញ្ចឹងគឺខ្ញុំប្រើជើងជ្រូក7ខាំហើយនេះគឺជាបុកអំបិលរបស់ខ្ញុំដែលមានខ្ទឹមម្ទេសលីងហើយនឹងប្រហុកអាំងហើយស្ករប៊ីចេងបុកបញ្ចូលគ្នាគឺខ្ញុំទុកសម្រាប់ធ្វើជ្រក់ទឹកប្រហុកដោយមានត្រប់ស្រួយ2ផ្លែហើយក៏មានស្លឹកខ្ទឹមនិងជីនាងវងដែរបងប្អូនហើយមួយចាននេះទៀតគឺមានខ្ទឹមបារាំងមានស្លឹកក្រូចស្លឹកគល់ក្រៃរំដេងនឹងគឺជាគ្រឿងកាត់ឆ្អាបសម្រាប់យើងស្ងោរសាច់ជ្រូកអញ្ចឹងមុនពេលដែលយកជើងជ្រូកឆ្អឹងជ្រូកខ្ញុំនេះយកទៅស្ងោរគឺខ្ញុំយកមកស្រុះមកពុះសិនណាបងប្អូនគឺយើងដាំទឹកឲ្យពុះហើយមិនបាច់ដាក់អីទេគ្រាន់តែស្រុះឆ្អឹងជ្រូកសាច់ជ្រូករបស់យើងនឹងស្រុះឲ្យបានមកពុះសិនទៅឲ្យឡើងពពុះឆ្អាបចេញពពុះឆ្អាបបែបហ្នឹងហើយចាំយើងស្រង់មកលាងទឹកហើយយើងយកទៅដាក់ស្ងោរជាធម្មតាទៅបងប្អូនធ្វើអញ្ចឹងគឺអត់មានក្លិនសាច់ជ្រូកក៏អត់មានក្លិនឆ្អាបសាច់ជ្រូកតពីយើងស្រស់សាច់ជ្រូកហើយមកដាំទឹកស្ងោរតែម្ដងទៅណាបងប្អូនទឹកពុះយើងបង់គ្រឿងកាត់ឆ្អាបចូលមកហើយគ្រឿងកាត់ឆ្អាបហ្នឹងមានគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចហើយបន្ថែមគល់ខ្ទឹមបន្តិចហើយពេលដំបូងហ្នឹងគឺអត់ដាក់គ្រឿងអីទេគឺយើងដាក់អំបិលម្ជិបហើយប៊ីចេងបន្តិចអញ្ចឹងទៅហើយយើងដាក់ស្ងោរជើងជ្រូកចោលសម្រាប់ជើងជ្រូកដែរបងប្អូនដឹងស្រាប់ហើយមិនមែនថាស្ងោរមកពុះទៅបានញ៉ាំទេគឺយើងស្ងោររហូតតតែស្បែកជ្រូកកន្លែងជើងជ្រូកហ្នឹងផុយយើងខាំមកផុយហ្មងណាបងប្អូនអញ្ចឹងយើងរំងាស់ចោលសិនទៅមិនបាច់តន់ដាក់គ្រឿងអីទេហើយក៏មកត្រឡប់មករៀបចំគ្រឿងក្រៅសម្រាប់ធ្វើជ្រក់ទឹកប្រហុកអញ្ចឹងក្នុងជ្រក់ទឹកប្រហុកមិញហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺមានត្រប់ស្រួយនេះគឺខ្ញុំប្រើ2ផ្លែបងប្អូនអញ្ចឹងខ្ញុំប្រើត្រប់ស្រួយហ្នឹងគឺយកមកហាន់ជាចំណិតស្ដើងអញ្ចឹងឯងបងប្អូនណាគឺមិនឲ្យក្រាស់ពេកមិនឲ្យស្ដាំពេកតែមកល្មមអញ្ចឹងទៅដើម្បីឲ្យចូលជាតិឆ្ងាញ់ជាមួយនឹងទឹកប្រហុកបងប្អូនហើយសម្រាប់ការធ្វើឲ្យត្រប់ស្រួយនឹងនៅតែពណ៌សស្អាតហ្នឹងគឺយើងត្រាំទឹកអំបិលហើយច្របាច់ក្រូចឆ្មាចូលតិចទៅត្រប់ស្រួយយើងគឺពណ៌ស្អាតហើយបន្ទាប់មកយើងមករៀបចំហាន់ក្រូចឆ្មាហាន់ជីហាន់អីហ្នឹងសម្រាប់រៀបចំទុកសម្រាប់ធ្វើជ្រក់ទឹកប្រហុកឲ្យហើយទៅបងប្អូនអញ្ចឹងគ្រាន់តែខ្ញុំរៀបចំហាន់ក្រូចឆ្មាហាន់ជីហាន់អីហាន់ត្រប់អីហើយហ្នឹងមកមើលសាច់ជ្រូកនេះទៅក៏ឃើញថាសាច់ជ្រូកគឺផុយហើយបងប្អូនគឺផុយមកឆ្ងាញ់តែម្ដងអញ្ចឹងហើយបើសិនជាបងប្អូនស្ងោរទៅវារៀងខាស់ទឹកអីបងប្អូនអាចបន្ថែមទឹកតាមបរិមាណសាច់ជ្រូកបងប្អូនចឹងបានណាតែសម្រាប់ខ្ញុំមើលទៅដូចល្មមហើយអញ្ចឹងគឺខ្ញុំថែមតែម្សៅស៊ុបបន្តិចហើយទឹកស្ករបន្តិចដូចបងប្អូនបានឃើញអញ្ចឹងឯទឹកត្រីវិញគឺមកច្រូចចឹងទៅណាបងប្អូនដើម្បីឲ្យមានក្លិនឈ្ងុយហើយក៏មានរសជាតិឆ្ងាញ់ដែរតែយើងកុំស្ងោរឲ្យមានរសជាតិប្រៃទេបងប្អូនដោយសារតែយើងត្រូវការស្រូបជ្រក់ទឹកប្រហុកពីលើអញ្ចឹងសម្រាប់ទឹកសឡរបស់ខ្ញុំគឺរៀងសាបឡមទេបងប្អូននៅពេលដែលភ្លក់ទៅត្រូវរសជាតិហើយគឺខ្ញុំបង់ខ្ទឹមបារាំងនេះចូលតែម្ដងទៅគឺបងប្អូនអត់ចូលចិត្តមិនដាក់ក៏បានដែរតែខ្ញុំចូលចិត្តដល់ពេលដាក់ខ្ទឹមបារាំងអញ្ចឹងទៅគឺវាត្រូវជាមួយនឹងស្ងោរជ្រក់បងប្អូនអញ្ចឹងគឺខ្ញុំដាក់ទៅហើយតែមកពុះគឺយើងបិទភ្លើងបានហើយខ្ទឹមបារាំងតែឆ្អិនពេកអត់ឆ្ងាញ់ទេបងប្អូនតើនៅស្រួយឈប់អញ្ចឹងបានឆ្ងាញ់ដូច្នេះហើយគ្រឿងផ្សំសម្រាប់ធ្វើជ្រក់ទឹកប្រហុកមួយមុខទៀតគឺទឹកស្ងោរនឹងឯងបងប្អូនអញ្ចឹងហើយបានជាចាំតតែស្ងោរឆ្អិនសិនហ្នឹងណាអញ្ចឹងឥឡូវមកមើលការលាយគ្រឿងគឺខ្ញុំប្រើបុកអំបិលរបស់ខ្ញុំនេះគឺ1ស្លាបព្រាបាយណាបងប្អូននិយាយទៅបុកអំបិលហ្នឹងធ្វើម្ហូបបានច្រើនមុខមែនតើណាបងប្អូនហើយក្នុងហ្នឹងបញ្ជាក់បងប្អូនម្ដងទៀតគឺមានប្រហុកអាំងមានខ្ទឹមលីងនិងម្ទេសលីងហើយក៏មានស្ករប៊ីចេងនៅក្នុងហ្នឹងដែរបងប្អូនហើយនិយាយពីរសជាតិវិញគឺថារៀងហឹរហើយរៀងប្រៃផ្អែមឆ្ងាញ់និយាយទៅគឺឆ្ងាញ់យើងយកមកជ្រលក់ត្រីអាំងទៅលក់អីក៏ឆ្ងាញ់ដែរដល់ពេលយកមកលាយអញ្ចឹងទៅគឺងាយស្រួលមែនតើហើយធ្វើឲ្យជ្រក់ទឹកប្រហុកស្ងោរជើងជ្រូករបស់ខ្ញុំថ្ងៃហ្នឹងគឺលឿនជាងធម្មតាដោយសារមិនចាំបាច់ទៅអាំងប្រហុកអាំងខ្ទឹមអាំងម្ទេសអីចឹងណាបងប្អូនហើយនិយាយទៅរសជាតិគឺឆ្ងាញ់ហើយគឺយើងបន្ថែមតែត្រប់ស្រួយហើយនឹងក្រូចឆ្មាទៅគឺឆ្ងាញ់ហើយបងប្អូនបន្ទាប់មកទៀតហ្នឹងគឺកូររៀងឲ្យសប់ចឹងមកណាចាំយើងកូរឲ្យសប់សិនទៅចាំយើងយកទឹកសឡមកស្រោចពីលើអញ្ចឹងទៅគឺវារៀងដូចថាឆាប់ចូលជាតិឆាប់រលាយអញ្ចឹងណាបងប្អូនអញ្ចឹងមើលទៅតែកូរសប់បន្តិចហើយខ្ញុំបន្ថែមទឹកសឡទឹកស្ងោររបស់យើងហ្នឹងគឺខ្ញុំបន្ថែមមកវែកអញ្ចឹងមកនិយាយទៅបងប្អូនធ្វើច្រើនតិចតាមបរិមាណខ្លួនឯងអញ្ចឹងណាខ្ញុំប្រើបុកអំបិលហ្នឹងគឺមួយស្លាបព្រាបាយអញ្ចឹងទៅខ្ញុំថែមទឹកសឡមកវែកថែមទឹកត្រីបន្តិចទេដើម្បីឲ្យមានក្លិនឯក្រូចឆ្មាវិញគឺតាមចំណង់ចំណូលចិត្តទេជូរតិចជូរខ្លាំងអីគឺយើងដាក់ទៅតាមហ្នឹងទៅតែបើថារសជាតិផ្អែមនៅក្នុងជ្រក់ទឹកប្រហុកហ្នឹងគឺមិនបាច់ទេបងប្អូនកុំឲ្យផ្អែមពេកអត់ឆ្ងាញ់ទេគឺឲ្យតែមានរសជាតិជូររៀងប្រៃទៅគឺបានហើយបងប្អូនឲ្យផ្អែមបន្តិចបានហើយដោយសារតែស្ងោររបស់យើងគឺមានរសជាតិរៀងផ្អែមចេញពីខ្ទឹមបារាំងឬក៏បន្លែដែលបងប្អូនដាក់អញ្ចឹងណាបងប្អូនយើងមិនបាច់ធ្វើជ្រក់ទឹកប្រហុកហ្នឹងឲ្យផ្អែមទៀតទេតែប៉ុណ្ណឹងរួចរាល់ហើយមិញហ្នឹងជីខ្ទឹមដែលនៅសល់ហ្នឹងគឺយើងដាក់ចូលក្នុងសឡអស់អញ្ចឹងមកណាបងប្អូនហើយយើងដួសមកល្មមអញ្ចឹងមកមួយចានអញ្ចឹងមកយើងស្រូបជ្រក់ទឹកប្រហុកហ្នឹងមកវែកឬក៏ស្រូបតាមបរិមាណដែលយើងចង់ញ៉ាំអញ្ចឹងណាបងប្អូនជាទូទៅគឺគេធ្វើហ្នឹងគឺគេចាក់ជ្រក់ទឹកប្រហុកហ្នឹងទាំងអស់
ចូលទៅក្នុងស្ងោរតែម្ដងតែសម្រាប់ខ្ញុំសុំស្រូបមួយចានអញ្ចឹងហើយដោយសារតែកម្រិតនៃការញ៉ាំហឹរអ្នកផ្ទះខ្ញុំអត់ដូចគ្នាទេខ្ញុំនឹងញ៉ាំហឹរជាងគេអីចឹងណាបងប្អូនណាមួយគឺយើងដួសម្នាក់មួយចានហើយយើងស្រោចតាមចំណង់ចំណូលចិត្តយើងទៅគឺល្អជាងដែលយើងចាក់ចូលក្នុងឆ្នាំងទាំងអស់តែប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនស្ងោរជ្រក់ទឹកប្រហុករបស់ខ្ញុំគឺរួចរាល់ហើយមើលទៅគឺតំណងឆ្ងាញ់ហីបងប្អូនមើលឲ្យបងប្អូនដែលអត់តន់សាកចង់សាករៀនធ្វើដែរឬក៏អត់ហ្នឹងបងប្អូនកុំភ្លេច comment ប្រាប់ខ្ញុំផងណា